ងសពផ្សាយពាណិជ្ជកម្មលំដាប់ពិភពលោកយេចង់ខ្ញុំឆ្លោះឲ្យធំហ្មងហ្នឹងថ្ងៃនេះគឺជាថ្ងៃជ្រើសរើសបុគ្គលិកផ្នែកខាងសពផ្សាយពាណិជ្ជកម្មហើយសត្វសង្ជាអ្នកមានបបិសោតផ្នែក Agency Advertising ហើយ Small នេះខ្វះកលាក់ខំទៀតហ្មងពេលអត់ឃើញលេខាខ្ញុំមកអឺលេខាភីមបាទថាធ្វើការកូនចៅឆ្វេងឆ្វេងស្ដាំស្ដាំស្ដាប់ហ្មងអូល្អអឺម៉េចរឿងការងារដែលបងប្រគល់ឲ្យអូនធ្វើអារឿងដែលណាត់ជួបអ្នកដែលឲ្យ CV មកយើងវាអឺបានយ៉ាងម៉េចទៅហើយចាសូមជម្រាបលោកប្រធានការងារដែលលោកប្រធាននឹងប្រគល់ឲ្យខ្ញុំធ្វើគឺខ្ញុំធ្វើរួចរាល់ហើយមិនឲ្យលោកប្រធាននឹងពិបាកចិត្តទេហើយថ្ងៃនេះលោកប្រធានណាត់គេមកជួបគេចាំតែលោកប្រធានហៅគេអូល្អណាស់ចាំមកសុំលេខារបស់ខ្ញុំចឹងជើញអ្នកទាំងអស់គ្នានោះចាបាទខ្ញុំនឹងសាកពីសមត្ថភាពអ្នកទាំងអស់នោះចាសូមគ្រប់អញ្ជើញចាលោកប្រធានពួកគាត់មកដល់ហើយចាជួយជួយជួយមើលខ្ញុំឲ្យស្អាតទៅល្អណាស់អូបាទសំមានសួរលោកយកបាទសំមានសួរអូខាងនោះទៀតឯងជាប់សមត្ថភាពឯងឯងទៅជាប់ទៅអឺមកខាងមុខអើចេះ3 4អ្នកហ្នឹងខ្ញុំបានទទួលផ្នែក CV ដែលអ្នកបាទទាំងអស់គ្នាបានដាក់មកសួរលោកប្រធានបាទអរគុណបាទបងជម្រាបសួរបងបើបើសិនតែខ្ញុំវិញប៉ណ្ណឹងប៉ណ្ណឹងខ្ញុំនៅដេកផ្ទះឲ្យម៉ែឪឬក៏បងប្អូនបច្ចុកបងគាត់ហើយឥឡូវចេះបងសួរចេះ3អ្នកហ្នឹងមួយណាឈ្មោះក្រូចបាទបាទខ្ញុំខ្ញុំបាទអូបងមើលក្នុង CV បាទនេះតោហើយបាទខ្ញុំធ្វើតាបងអូនខាងនេះបងដឹងតាពាក់មីព្រោះជាជនពិការបាទពួកបងសូមប្រាប់ថាកម្មវិធីរបស់បងនេះមិនរើសអើងចំពោះជនពិការចំពោះអ្នកណាដែលពិការភាពអ្វីមួយទេគឺនិយាយពីសមត្ថភាពនឹងចំណេះចេះដឹងរបស់គេតំណងបាទយល់ទេបាទបាទបាទអឺឥឡូវបងចង់ពិសោធន៍នឹងធ្វើតេស្តអូនតើយើងអាចមានសមត្ថភាពអ្វីព្រោះក្រុមហ៊ុនរបស់យើងគឺក្រុមហ៊ុនផ្នែកផ្សព្វផ្សាយពាណិជ្ជកម្មបាទបាទអញ្ចឹងអូនបាទបងយើងមានសមត្ថភាពអ្វីដែលអាចបញ្ចេញទេពកោសល្យផ្ទាល់ខ្លួនរបស់យើងទាក់ទាញទស្សនិកជននិងអតិថិជនឲ្យមកទិញផលិតផលរបស់យើងបាទអរនាងលេខាយកអ្វីមួយដើម្បីពិសោធន៍ពួកគាត់ចាលោកប្រធានបាទព្រោះនៅអាមេរិកក៏គេខលមកខ្ញុំនៅអូស្ត្រាលីក៏គេខលមកខ្ញុំនៅបារាំងក៏គេខលមកឲ្យយើងផ្សព្វផ្សាយពាណិជ្ជកម្មឲ្យគេបាទបាទបាទអូលោកឧទាហរណ៍ថានេះជាទឹកបរិសុទ្ធចង់ឲ្យលោកក្រូចផ្សព្វផ្សាយពាណិជ្ជកម្មពីផលិតផលនៃទឹកបរិសុទ្ធធ្វើឲ្យមិនឲ្យទឹកបរិសុទ្ធរបស់យើងមានគុណភាពគេទិញរបស់យើងទៅពិសាថាថាឡូវហ្មងថាឡូវមិនចាំស្អែកចាំថាមុននោះឲ្យថាមុននោះអញបាទនេះនេះទឹកសុទ្ធទឹកសុទ្ធបាទនេះនេះគឺជាទឹកបរិសុទ្ធថ្លាចេះហ្មងដែលចម្រាញ់ចេញពីទឹកភ្នែកនាងអ៊ីនចែតើអាហ្នឹងមានអញ្ចឹងដែរបាទថាយើងថាតើលោកធានពិសាទៅគឺថាឆ្អែតចឹងហ្មងបាទអត់ខំណងឲ្យជឿទៅឆ្ងាញ់ហ្មងឡោឡោឡោបាទឥឡូវខាងអូតាវិញបាទនេះគឺជាទឹកបរិសុទ្ធសូមអតិថិជនចូលមកទិញចុះបាទកាលណានៅដកមិនតាន់បើកម្រោមអញ្ចឹងគេហៅថាទឹកបរិសុទ្ធកាលណាគេបើកម្រោមផឹកគេហៅថាទឹកស្អល់ទៅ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 ឡើយអូនខាងនេះវិញឧបមាថាអឺនេះជាដុំថ្មមួយ
បើចង់ឲ្យអូនផ្សព្វផ្សាយថាឧទាហរណ៍ថានេះជាឱសថមួយជាថ្នាំកែរោគពិសេសបើចង់ឲ្យអូនផ្សព្វផ្សាយពាណិជ្ជកម្មស្មិចឲ្យអតិថិជនគេជឿគេទិញរបស់យើងទៅប្រើប្រាស់បាទអរគុណលោកចាំមើលវិថាដុំថ្មវិថាម៉េចវិញវាទៅយ៉ាងស្អីដុំថ្មសោះហ្នឹងខ្ញុំផ្សព្វផ្សាយលោកអូនណាបងហ្នឹងសួស្តីត្រង់អាដាមលោកជំទាវអស់លោកលោកស្រីនាងកញ្ញាលោកយាយលោកតាកមារីកមារាកូនង៉ាត់កូនងាលោកអាចារ្យគណៈកម្មការចំណុះជើងផ្សារកឡូលេខ6ជាទីមេត្រីពេលដែលបងប្អូនបានឮសំឡេងឃោសនាស័ព្ទដែលចេញពីក្នុងរង្វង់មាត់ដ៏ស្រស់ស្អាតរបស់ខ្ញុំកាលណាហើយបងប្អូនកំបានលួចជេរពីក្នុងផ្ទះមកថាអីចុះអាណាមកជំទាវលោកឡាលន់ឮកងរំពងរំលងរបងផ្ទះអញឆាប់រឿងមេក្រូចេញទៅជំទាវនៅកណ្ដាលវាលស្រែរើប្រយ័ត្នអញបើហឺឲ្យឆ្កែខំបាទបងប្អូនកំអាប់ខឹងទៅណាអង្គុយឲ្យប្រឹងកំប្រាហឹង្សាចាំស្ដាប់ខ្ញុំបាទពលពាក្យវាចា2-3នាទីនិយាយអំពីឆ្នាំខ្មែរកែរោគគ្រប់មុខបងប្អូនគ្រប់ឃុំគ្រប់ស្រុកបងប្អូនមានទុកអាចមកទីនេះបានបើមិនទិញក៏មកមើលលេងកំសាន្តដើម្បីទុកជាការហាត់ប្រាណនិងបង្កើននៅសាច់ដុំភ្នែកឥឡូវនេះមុននឹងឈានដល់ការលក់ឆ្នាំខ្ញុំបាទសូមជូនជំរាបបាត់ជ្រៀងជូនបងប្អូនស្ដាប់កំសាន្តលេងសិនបាទសូមអញ្ជើញលោកគ្រូព្រេចដាក់បបាត់បាត់អីក៏បានមកទីណាចង់តែក្លាប់ឡោឡាឆរ៉ាមកឆរ៉ាយើងផសាវកូស្ងោស៊ីផស្រាសោវៃកូស្ងោស៊ីមិនថាកូនឈ្មោះឬក៏កូននេះឲ្យតែគ្មានគឺវៃស៊ីមិនដាគាត់នេះពីការជើងបានមកបានខោណាវើយបន្ទាប់ពីទទួលប័ណ្ណចម្រៀងដ៏ក្រអួនក្រអៅចេញពីក្នុងរង្វង់មាត់ដ៏ឆែបរបស់ខ្ញុំកាលណាហើយខ្ញុំបាទសូមណែនាំឲ្យបងប្អូនបងប្អូនបានស្គាល់អំពីរបស់មួយដែលនៅក្នុងដៃរបស់ខ្ញុំបងប្អូនមើលមកកុំច្រឡំថាថ្មកាប់ស៊ីឬក៏ថ្មអងឌឺដែលគេយកទៅធ្វើសំណង់សាងសង់អគារផ្សេងផ្សេងមិនមែនទេទេណាអានេះគឺថាផ្សំឡើងដោយការដុតកំឡោចរួចពូតជាដុំផ្សំពីសัตว์អាសេរពុះជាច្រើនប្រភេទមានដូចជាពុះវៃអានេះពុះវៃតបកពុះវៃកបៃកន្តេះញ៉ាខ្ចាដំរីឲ្យម៉ាល់ស្រាំងក្អែបខ្មុំខ្សុំខ្សុចឲ្យកន្តេះញ៉ាំងដាក់ភ្លើងឲ្យខ្លាំងដុតកំឡោចបង្កើតបានទៅជាអសត់បារាមយ៉ាងបកកែសាសិទ្ធដែលគេឲ្យឈ្មោះថារំដួលដោដីអីសួរឆ្នាំនេះត្រូវនឹងឆ្នាំអីបងប្អូនប្រុសស្រីចាំស្ដាប់ឲ្យច្បាស់ឆ្នាំនេះប៉ះពាល់ទៅលើបងប្អូនលោកអ៊ំលោកមីងណាចាស់ចាស់លោកមានវ័យចំណាស់លោកតែតែមានអាការៈក្អកក្អកចែកចេញជា3ប្រភេទគឺក្អកចាស់ក្អកជំងឺនិងក្អកស្ទាវចាក្អកនេះមាន3ប្រភេទបងអត់ទេបាទក្អកជំងឺបងបងមួយចំនួនតែមានអាការៈដូចជាបងមកនេះលេបតាមមកគ្រប់ខ្ញុំទានាថាជាបាទហ៊ានស៊ីហ៊ានសងហ៊ានផ្លោះលបងហ៊ានចាប់លោកហើយក៏ហ៊ានរត់ចូលគុកដែរគេថាមនុស្សគេយកសម្ដីដំរីគេយកភ្លុកបាត់បៀវាយកាទេគេយកអាត់មនុស្សប្រុសស្រីនៅកន្លែងស្ងាត់គេយកស្រោមគេថាកូឡាបតែងមានបន្លាស្នេហាតែងមានឧបសគ្គយើងមកប្រឡងវាតែងតែមានជាប់ហើយនឹងធ្លាក់មនុស្សប្រុសស្រីនៅកណ្ដាលព្រៃតែពីអ្នកជឿជាក់ថាមានមួយលើមួយក្រោមណាបងណាបាទគេថាកន្ត្រេតត្រេតហើយដោយកូនតៅវៅ
អូនសបងខ្មៅសំគ្នាសឹងអីកន្ត្រេតត្រេតឲ្យសំគ្នាណាថ្លៃស្គាល់គ្នាពីថ្ងៃលួចម៉ូតូឯងបាត់ថាកន្ត្រេតត្រេតឲ្យក្រោមដើមពុទ្រាបងបីពំងាចូលក្នុងព្រៃស្ងាត់ថាកន្ត្រេតត្រេតឲ្យពេលបាំងព្រៃបាត់អូននៅកំមាត់ចាំពូឲ្យលុយថាកន្ត្រេតត្រេតឲ្យទុំដើមស្រងែដល់ជន់អាចឆ្កែហាត់ទៅស្អុយស្អុយថាកន្ត្រេតត្រេតឲ្យមុខមានហុងស៊ុយបើអូនមានលុយសូមកុំភ្លេចមកជឿត្រាំបងណោះណាហើយគួរថ្នាក់ថាកន្ត្រេតត្រេតឲ្យមាត់ដូចមាត់ខ្ចងអូននៅក្បែរបងត្រូវឥឡូវហើយត្រូវឥឡូវហើយគាត់រត់រឿងខ្ញុំបងបានមាត់អត់ជើងបានមាត់ថាគេបន្តទៀតបាទពងចាប់អារម្មណ៍ខ្ញុំជួយផ្សាយទៅអីស្រ័យបងហើយសួរប្រធានមេត្រឹកអីទៀតបងប្អូនដែលលោកតាលោកតាដែលគាត់មានអាយុចាប់ពី70ឆ្នាំឡើងទៅគាត់មានអាការៈក្អកខុសពីក្មេងគាត់តែងមានអាការៈចេះអឺយាយវាអើយឯងមិនដឹងមិនទេវ័យល្ងាចឡើយចេះតែមានអាការៈបាទអញ្ចឹងម៉េចអ៊ំមិនទេដាក់តែ5គ្រាប់ធានាថាជាដាច់បាទខ្ញុំហ៊ានធានាបងឯងចំណែកឯងក្អកស្ទាវបងប្អូនកំឡោះកំឡោះយុវវ័យអាយុត្រឹម18 17 16ឆ្នាំបងជិះម៉ូតូតាមខ្នល់ឃើញស្អីស្អាតតាមផ្លូវបងចំណាំតែក្អកចេះបាទបងយក7កាឆេទៅលាបទៀតក៏អត់បាត់ដែរបងណាអានេះបងក្អកយូយូអាចត្រូវស៊ីស្បែកជើងរបស់គេមកវិញបងណាបាទហើយសួរឆ្នាំឯងត្រូវឆ្នាំអីទៀតបាទបងប្អូនចាំស្ដាប់ច្បាស់ឆ្នាំនេះតែងទៅប៉ះជំងឺបងបងមួយចំនួនតែងតែជំងឺគេហៅថារឹសដងបាទដែលភាសាអង់គ្លេសគេឲ្យឈ្មោះថាអេលីយ៉ាឯនៅពកទៅដងឯនៅប៉ៃលុះប៉ាក់ធិតមេគូបងប្អូនណាដែលមានជំងឺរឹសដងបាទបងមកនេះយកឆ្នាំរបស់ខ្ញុំទៅដុសនឹងស្រាសដុសទឹកបីលោកទឹកមួយដុសចុះដុសឡើងដុសពហុវចនៈដុសបងដុសឲ្យបងយកចិត្តលំអងរបស់យកមកលាបមុខប្រកាសទៅជឿរោគដងបាត់ហើយបងណាហើយបើសួរថាវាមិនដើមម៉ែអាដាឬដងបាត់លាបមុខជាទេបាទស្ដាប់ខ្ញុំសិនហ្នឹងបងប្រដៅខឹងបងលាបហើយបងដោះខោអាវចេញស្រាត់ខោអាវទាំងអស់ស្លៀកតែកម៉ាមួយបានហើយបងបងទៅអង្គុយចលាញ់ក្រែបងហៀវអានៀបណាដែលមានប្រហោងធំដាក់គូឲ្យចំប្រហោងអានៀបបងបាច់អង្គទៅក្រោមក្រែឲ្យមន់ស៊ីពេលនោះមន់វាស៊ីស្រូវអស់ចិត្តហើយវានឹងងើយមើលលើវានឹងឃើញដំណាំគ្រួសាររបស់យើងវានឹងចឹកម្ដងមកតែមកទេរហូតដល់តែជាដាច់បាទសូមអបអរសាទរជាមួយស្រាំជាមួយបាទបាទក្នុងការអំពីមីលក់ស្រាំនេះបើសិនជាមានលើសលួសខ្វះខាតមិនស្អាតមិនស្អំផន់ច្រឡំចំកន្លែងណាក៏សូមបងប្អូនមេត្តាខន្តីអភ័យទោសធម្មតាព្រៃព្រឹក្សារំពឹងភ្លៀងអ្នកចម្រៀងរំពឹងភ្លេងតារាភាពយន្តគេរំពឹងទៅលើការតុបតែងចំណែកខ្ញុំបាទលក់ស្រាំស្រែងតែងតែរំពឹងទៅលើពាក្យអត្ថាធិប្បាយចំអេះចំអេះខ្លះមកផ្សាយផ្សំប៉ុន្តែតម្រៃជើងបួនលែងអីនឹងផ្លាត់អ្នកប្រាជ្ញចេះស្ទាត់គង់ទៅអត់ចាំសັດហើលើមេឃលែងអីនឹងជាប់ជង់មនុស្សដេកក្នុងមុងគង់ទៅមុខខំតាតាបាក់ថ្មិញខ្ទេចគង់ទៅចិត្តបណ្ដាច់ពីស្រាឆ្នាំសិទ្ធិមានទ្រពស្ដុកស្ដំគង់នៅខ្វះបែងគេថាសັດកបីឃើញតែពីងូតទឹកគង់នៅខ្មៅជាងគូបងបងអ្នករត់ម៉ូតូគង់ថ្ងៃណានេះអត់មានម៉ូជិះជិះតាមម្នាក់ឯងបវរកញ្ញារូបស្រស់ឆើតគង់តកើតស្រែងចុះតម្រំខ្ញុំអ្នកអត្ថាធិប្បាយពីកម្លាំងវាលែងអីនឹងជ្រោះជ្រោះគេថាធ្វើស្រែឲ្យមើលស្មៅទុកដាក់កូនចៅមើលរកខ្សែចិនបើទិញទូរស័ព្ទឲ្យមើលម៉ាស៊ីនបើឆ្លាញ់ក្រុមកំ plaign CTN សូមកំ plaign ជួយលើកទឹកចិត្តជនពិការបាទសូមអរគុណល្អល្អល្អទេពកសលនៃការផ្សព្វផ្សាយផលិតផលមិញអសតហ៎បាទល្អឥឡូវបងចង់ឲ្យអូនធ្វើជាត្រាក់ជាសັດម្ដងអាចអត់អូនអាចអត់ហ៎បាទសាច់តែលោកប្រធានដាក់បတ်បញ្ជាមកទេលោកបានមាត់បានកណាធ្វើត្រាក់សັດអាចអត់អេចាំជំនាញខ្ញុំមកឥឡូវចេះបងចង់ឲ្យអូនក្រូចធ្វើត្រាក់សັດជ្រូកបាទជ្រូកជ្រូកជ្រូកអូតែទេបសល់ទៅអូនលោកក្រូចធ្វើលោកធានចាំស្ដាប់ជ្រូកជ្រូកម៉ៅ
អូមាវហិជ្រូកយំចាស់មែនទេឆ្មាវាទើសជ្រូកជ្រូកវាដេកបាត់ហើយជ្រូកអត់យំទេឆ្មាបាត់យំអូជ្រូកកាន់ជាងឆ្មាហីមែនទេជ្រូកដេកបាត់ហើយហ្នឹងអូជ្រូកអត់យំទេហោះអូនតោបាទចេះធ្វើអីគេខ្ញុំចេះច្រៀងកំ pl ែងគាត់ច្រៀងកំ pl ែងបាត់មើលមើលពូមកតោដឹកអត់ជុំគាត់ជីហួសផ្លឹកងាស្តាប់ហើយបើពូមកតោដឹកអត់ជុំគាត់ជីហួសផ្លឹកស្តាប់ហើយប៉ូលីសហៅគាត់គាត់អត់ដាក់អីឆ្លើយប៉ូលីសហៅគាត់គាត់អត់ដាក់អីឆ្លើយព្រោះនាងកាយកាយទៅព្រឹកគាត់ឆ្លើយយ៉ាងនេះល្អឡើយមកឡើយមកអើយឡើយអេមដឹងតែជួបស្រាក់នៅក្នុងសិល្បៈងោះចាអូនវិញបាទបងបងឲ្យខ្ញុំធ្វើសលេងអីបងអូជូកគេធ្វើហើយឆ្កែបងនេះមិនសលេងខ្ញុំទេណាបងឥឡូវចេះបើចង់ឲ្យអូនធ្វើឆ្កែត្រូវមកត្រងធ្វើមិនខ្មិចទេបាទឆ្កែមានត្រូវមកត្បងត្រូវ5ត្បងឆ្កែក្បែរងាប់ឆ្កែឃើញខ្មោចឆ្កែឃើញមនុស្សគឺវាមានសលេងខុសគ្នាវាមាន concept ខុសគ្នាបងណាបាទខ្ញុំដើររីស៊ឺ ච් មើលអស់ហើយឆ្កែទូទាំងប្រទេសហ៎អូបើសិនគេមានប្រឡងធ្វើសម្លេងឆ្កែអាស៊ានខ្ញុំប្រឡងជាប់លេខ1ហើយមើលទៅនោះល្អបាទអើយលោកប្រធានមកថាឆ្កែយើងត្រឹមមកដេកមកផ្លូវយើងទាត់មកជើងឡបងណាអេឡបងណាលោកប្រធានណាបាទវាសម្លេងចេះឆ្កែសត្វតែសត្វមកល្អចា5ជើងមកចា5ជើងអា5ជើងបងអានឹងឈឺខ្លាំងបងអេ5ជើងខ្លាំងមុនបាទឈឺខ្លាំងវាស្រែចេះបងអានេះ